ីវិតយើងកើតមកតែមួយសាជុំទុំលំបាំងខ្លាំងក្រខ្លះមានធូធាចាំចាប់កំហច្រណែនឈ្នានីនិនទីកំកងផ្ដន់ទីនាងសាងអ្វីតទួលនឹងស្អំខ្ពើមរើសអាងមិនផ្ដល់ដំឡៃជាមនុស្សប្រងស្រីចាញ់ដៃវត្តធំជាតិនឹងThank you.